rồi từ một ban men bàn tay rối tiếng phẩy nhiều thì ơi cái ban ăn thá luôn đàn đám ban tức đây mùi phiệt thôm một vinh được nông đầm bần cơ sân cà bị ngàyประหอแต่มวยกดบนต่อปีตีกรมมุสกุลบัญชีไอกองต่อประบอกล้วนดอกถอยเจ้งปีดำบอลนี้บรรดาปันแต่กรมมันตรีตีกรองคิ้วใบจีบร้อมคลายตีบพอดตึกพเนจุดกระบายจังกงเตวิ้งโดยปูเกบานกระนำเลิกถ่าตีเห็นโรซีไอปลายคลายตีกรองคือสันติจิตตีกรองบรณะกรอยหลบบวงเอาตีเห็นโอยกรานโจโซงปูเกนี่บ่ย่งตามการเจมไซด์ดำบันดาลสารปอเดมินเซียนั่นเนนองเปียโยทีโอยกรานบานเลิกล่างถ่าขนองระยะเปลตรำแต่มาพยบนมองจองกรอยนี่แต่ปะเนาะกองตอบโอยกรานบานโรโจกสายเตรียมจูมุกบานปรำปีกิโลเมตรติดหายดันดามบานตึกได้เชียงปี160กิโลเมตรกลาหมวิ่งรีอาตีกรองคิ้วบานอ่างถ่าไอเลินนี่โอยกรานกรุบกรองบานตีกรองจำนวนปีบานหายถ่าตีกรองปีนี้คือจิตตีกรองดอสำคัญดำใบปูตดามตีกรองคือเซนบวิ่งบาตุใบจีอย่างน่ะกรมมันตรีในรัฐนิคิวใบจีเมียนมันเตอร์แต่วิ่งถ่าหายเอาไว้บานจีโรซีโปรบองเจ้าการประยุทธ์ในขนมตึกได้ได้โรซีประกาศกัดบรรจุเจ็บในตึกได้ระบอกคลุ้นในขนมเป็นทำไมอย่างตอกหอแบบนี้เราโฮสเวอร์ไอโลกโปรอยากได้จิตตีปรึกษาระบอลวอลโลเดมิเซเลนสกีส่องสายท้าโรซีตุ่มนงจิจงปลายคลายคือสันไอคลายจิตตีกรองโบรณะแต่มาดองจำนายลูกโอเลดานูเนวิเพียโยธีระบอยกรานบานสำได้กาจื้อเจถาการดอกทอยระบบตอบโรซีคือขมิ้นเอาไว้การปีริบจอบอันเตะดับใบหลึกบ้วงกองตอบโอยกรานโจทรงปูเก๋หายบรรทอมกบากาวีประหารตรงตรีทมโนเตหายเต็มขมิ้นนู่มีนตอบโรซีคลาก็บานบรรลมคลุนจิจุนซีเวอร์จำลุยบันเตียนโอยกรานเตียดพองหายโดยชนะมีนแต่รงจำเมื่อบรรทอเตียเตถาตานี่คือจินละใบระบบอัตริคลาขมุมตะก็หรือก่ออย่างน่าตาโรซีอาจหนึ่งกันตายปิบะหรือก็อย่างน่ะรัฐบาลโจไบเดนบันยอดประปอนกาเปียดานอากาศเอาเวงเกอร์จำนวนบุญเครื่องจีนเลือกดำบงโจแกรุยรอดหายดำใบบินจูนเตอเอาลูกวอลโลเดมิเซเลนสกีตุกเลนจุมันนึงลูกวอลลาเดเมียปูตินโตเตมกเตียดนี่ใบย่งตามการเจนไซด์ในพนักงานสารปอเดมินรอยเตอร์ในไงสองนี่ประปอนกาเปียดานอากาศเดมินชิมทาเอาเวงเกอร์วงปฏิบัติการคลายทำไมสันล่างแต่บนเครื่องนี้คือจีบพนักในกินจอบจำนวนโยธีเดมินตุ่มหุ่มตึกพระเราโหดตลอดบุญรอยเหรียญดอลลาร์ได้กระทรวงการพิจิตรอเมริกบันประกาศดอลลาร์การการปิดไงติบุญขายวิจการนี้โลกสไรซาบรีนาได้จีนแนะนำปีมันตีปัญญากรบันปรับเนสารปอดเมียนถ่ากลายปีประปอนการเปลี่ยนในรายการอาเวงเกอร์ในขนมกินจบจำนวนโยธีทำไมนี้ก็รู้เมียนแต่งกรอบสำหรับปลายจุดมันหนึ่งประปอนการเปลี่ยนในรายการได้มีชั่วโมงท่าฮักหนึ่งมีซิลสติงเกอร์หนึ่งกรอบกำเพลิงทุ่มหนึ่งกรอบบันทายติดสำหรับปลายจุดมันหนึ่งประปอนรการทำมาพองได้แนะนำปีรุ่มนี้บันต่อถ่าอเมริกสำหรับดอประปอนการเปลี่ยนในรายการอาเวงเกอร์จีนเลือกดำบงเอาอุยแกรนโดยซาเตโรซิบันวีประหารตามเพลอากาศอย่างเปรย์ไซมกเลยอุยแกรนถือว่าเอาเหตุทารายนาสมปอนหนึ่งตีกรองสำคัญระบอยแกรนโรคกาโคยขาดอย่างดำน้อมกาปีขายมุนโซบัญชีถ่าอเมริกบันพดลจุ่มโดยโยธีในขนมตุ่มหมตึกพระเชียงดอกปรำใบป้อนปรำมุ้ยรอยเลียนดอลลาร์นอกดอลลาร์แกรนบาเกิดจับตั้งปีเปโรซิบากาเฉลียนเป็นเลยแกรนกาปีไงตีมาพิบุญขายกลมแพะรอโคตรมาหล่อนหลังเป็นนี่โลโกติงกับเกิดท่าบาโยพวกไงฮะท่าอกกระจนพวกพลอนเกพวกนี้พวกนึงเวทครั้งเวทได้เช้าพวกนึงโอ้โหโลโกติงเรื่องเช้าเรื่องอันนึงน้องเวียมันสำคัญนี่สำคัญตรังแต่ท่าไปสู้เก็บบานออดกับเพลิงกรอกกับเพลิงวิอาจปากกาวิอาจมุดวิอาจเหมือนถอยกร้อยกับมันแตะตาละท่าเต้าเบียบหวานวอลให้กรอกกับเพลิงวิอาจดังท่าเอากระดาษจนมันเอากระดาษจนเต้ให้คลังปัญญากันน้อยก็เคลียร์ได้เจ้าบ้านจองนี่เย่ท่าเบียมันสำคัญตรังแต่เอากระดาษจนหนึ่งทีพวกก้อนกดขึ้นท่าเอากระดาษจนน้องเบียเอาคลายหัวไอ้วิสบายจัดหนึ่งต่อสู้วะวิโรดได้ซ้ายได้ซ้ายวิโรดตู้วิโดนเราทั้งกุ๊กก็มันแต่ก็เพลิดนะกระดาษจนคลายวิก็คลายหัวได้นั่งวิเมียใบเช้านู่นวิเมียประมาณเนี้ยโอ้แต่ก็น่าท่าโยกกระดาษจนหนึ่งเมาจะบางนึงอะโยมาถือตีเฮียนนึงอะกีท่าโลกหนึ่งเจ็บอะไรอ่อนมาทอยลูกนึงคลายจันกี่เฮ้ยวิจิตจันกี่เฮ้ยกี่ดังบันจะโยดอดปนังเมาประยุทธ์นู้แม่นี่เด่นแล้วนี่อะไรตินะไว้แต่ปวดเมียนสำคัญtrong ngày ní cứ lộ Jake Sullivan ដែលជាទីប្រឹក្សាផ្នែកសន្តិសុខជាតិរបស់លោក Joe Biden
សេតាវិមានអាមេរិកនឹងបានទៅដល់នាំលុយ400លានហ្នឹងអាវុធយុទ្ធោបករណ៍ទាំងអស់ហ្នឹងយកទៅដើម្បីបកគលទៅឲ្យលោក Zelensky ផ្ទាល់លោក Jens Sullivan គាត់បានទៅដល់ទីក្រុងគៀវតែម្ដងជួបជាមួយនឹងលោក Zelensky ផ្ទាល់នេះបាទមានរូបភាពទៀតនេះដែរJens Sullivan ដែលជាទីប្រឹក្សាសន្តិសុខជាតិរបស់អាមេរិករបស់លោក Joe Biden បានទៅដល់ក្នុងនោះអ្វីដែលប្រិយមិត្តមិញ comment មកថាជាអាវុធចាស់ដែលជំនួយ400លានហ្នឹងជាចំណុចអាវុធចាស់របស់សហភាពសូវៀតអត់ទេទៀតប្រហែលជាលោកច្រឡំថាលុយហ្នឹងគេយកទៅដើម្បីទៅទិញរថក្រោះចាស់អីហ្នឹងយកទៅដើម្បីយកទៅឲ្យអ៊ុយក្រែនអត់ទេគេប្រកាសច្បាស់ណាស់ខាងសេរីធ្វើអត់ដូចកុម្មុយនីសទេទៀតធ្វើអត់ដូចកុម្មុយនីសទេច្បាស់ណាស់ drone ប្រមាណគ្រឿងអា M117 នឹងប្រមាណគ្រឿងសុទ្ធរបស់ថ្មីទៀតណារថក្រោះថ្មីនឹងទំនើបនឹងអា Blanda នឹងអារថយន្ត Blanda នឹងប្រមាណគ្រឿងទៀតទាំងអស់នឹង400លានមិនមែនជារបស់ចាស់ទេហើយ Jens Sullivan គាត់ទៅនិយាយទៀតទៅប្រាប់លោក Zelensky ប្រធានាធិបតីរបស់អ៊ុយក្រែនឲ្យកុំបារម្ភថាពេលបោះឆ្នោតពាក់កណ្ដាលអាណត្តិនេះនៅអាមេរិកនេះបើខាងសាធារណរដ្ឋគាត់ជាប់គាត់ច្រើនជាងមានសាធារណរដ្ឋច្រើនជាងហើយអាចថានឹងថមថយនៅជំនួយរបស់អាមេរិកមកប្រទេសអ៊ុយក្រែនលោក Jens Sullivan គាត់ថាអត់ទេកុំបារម្ភរឿងហ្នឹងអាមេរិកនៅតែសន្យាជួយទៅដល់អ៊ុយក្រែនជានិច្ចទេទៅខ្លួនឯងហ្មងទេណាទីប្រឹក្សាផ្នែកសន្តិសុខជាតិរបស់លោក Joe Biden ឃើញថាគេនៅយកចិត្តទុកដាក់តែដោយឡែកការដែលលោកទីការបតីរបស់អាល្លឺម៉ង់បានទៅជួបជាមួយលោកស៊ិនជីពីងខាងអាល្លឺម៉ង់ទៅជួបលោកស៊ិនជីពីងក៏មានព័ត៌មានហើយក៏វាជារឿងដែលយើងគួរយកមកដើម្បីជជែកគ្នានិងជម្រាបជូនប្រិយមិត្តដែរនេះសេនាបតីអាល្លឺម៉ង់លោកសេលឆុកដែលជាសេនាបតីហើយក៏ជាអ្នកដឹកនាំអឺរ៉ុបទី1ដែលបានទៅជន់ដីនៃប្រទេសចិននៅពេលដែលលោកស៊ិនជីពីងជាប់ឆ្នោតអាណត្តិទី3នេះតែក្នុងនោះខ្លឹមសារដែលសំខាន់អ្វីដែលសំខាន់គឺទាំងពីរនេះជជែកគ្នាពាក់ព័ន្ធនឹងរឿងអ៊ុយក្រែនអាល្លឺម៉ង់និងចិនបាននិយាយគ្នាយកប្រធានបទអាល្លឺម៉ង់អ៊ុយក្រែននឹងយកមកនិយាយគ្នាជជែកគ្នាហើយរឿងអាវុធនុយក្លេអ៊ែរដែលមានការគំរាមគ្នាទៅវិញទៅមកនៅក្នុងគណៈនេះក្នុងនោះអ្វីដែលខ្ញុំបាទចង់យកមកជម្រាបជូនប្រិយមិត្តនឹងគឺភាសារបស់លោកស៊ីជីពីងប្រធានាធិបតីប្រទេសចិនគាត់អំពាវនាវឲ្យប្រទេសទាំងអស់សូមទប់ទល់ឲ្យបានទប់ស្កាត់ឲ្យបានការដែលប្រទេសមួយចំនួនចង់ប្រើអាវុធនុយក្លេអ៊ែរចំពោះរឿងអ៊ុយក្រែននេះមានន័យថាមិនត្រូវប្រើទេអាវុធនុយក្លេអ៊ែរតែចិនគ្រាន់តែនិយាយប៉ុណ្ណឹងវាទប់គេបានអត់វាអាចអត់ប្រើបានអត់អាវុធនុយក្លេអ៊ែរវាអាចអូខេគេស្ដាប់លោកស៊ីនជីពីងហើយនិយាយប៉ុណ្ណឹងរុស្ស៊ីខ្លាចហើយមិនអាចទេទៀតអាមេរិកខ្លាចហើយមិនអាចទេទៀតតែគ្រាន់តែថាចិនគេដឹងពីហៅថាខ្យល់នៃទំនាស់រវាងភូមិសាស្ត្រនយោបាយរបស់ប្រទេសពីរនេះគឺរុស្ស៊ីនិងអាមេរិកចិនមិនមែនថាមិនចង់បានទេអារឿងភូមិសាស្ត្រនយោបាយចិនក៏ត្រូវការដែរក៏ប៉ុន្តែចិនមិនមែនចង់យកភូមិសាស្ត្រនយោបាយទៅនឹងមធ្យោបាយសង្គ្រាមនោះឡើយចិនត្រូវការសេដ្ឋកិច្ចចង់បានរបៀបសេដ្ឋកិច្ចតែការដែលលោកស៊ីនជីពីងគាត់និយាយរបៀបនេះហើយគាត់និយាយរបៀបតិចរបៀបនេះទោះបីជាខាងអាល្លឺម៉ង់នឹងសុំឲ្យលោកស៊ីនជីពីងនឹងប្រើឥទ្ធិពលរបស់គាត់ហ្នឹងនិយាយទៅរុស្ស៊ីដើម្បីកុំឲ្យប្រើអាវុធនុយក្លេអ៊ែរនិងឲ្យបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់ទោះបីលោកស៊ីនជីពីងគាត់អាចបាននិយាយអីខ្លាំងទៅរុស្ស៊ីក៏ប៉ុន្តែបង្ហាញឲ្យឃើញថាចិនក៏មិនសប្បាយចិត្តចិនមិនគ្រប់គ្រងឲ្យមានការប្រើប្រាស់អាវុធនុយក្លេអ៊ែរក្នុងរឿងសង្គ្រាមនៅអ៊ុយក្រែននេះទេកន្លែងហ្នឹងក៏យើងបង្ហាញឲ្យឃើញថាវាជារឿងមួយដ៏សមហេតុសមផលហើយទៀត
ដោយសារថាចិនគិតថាវាមិនមែនផ្ទុះស្អែកនេះទេអាវុធនុយក្លេអ៊ែរដូចជាបាននិយាយអញ្ចឹងហើយប្រិយមិត្តខមមិនមកទៀតវាងាប់តែទាំងអស់ហ្នឹងវាអាវុធនុយក្លេអ៊ែរឥឡូវហ្នឹងកូរ៉េខាងជើងគម្រាមកូរ៉េខាងត្បូងហ្នឹងគម្រាមអាមេរិកហ្នឹងហើយបញ្ជូនអាវុធគ្រាប់រំសេវទៅឲ្យរុស្ស៊ីហ្នឹងក៏វាអាចធ្វើជាឈ្នួនគេហៅថាជាឈ្នួននៃសង្គ្រាមនៅអបទ្វីបកូរ៉េក៏អាចថាបានតែកូរ៉េក៏ចេះងាប់ដែរទៀតកូរ៉េខាងជើងក៏វាចេះងាប់ដែរដោយសារអាវុធនុយក្លេអ៊ែរវាអត់ដឹងជើងខាងត្បូងអីទេឲ្យតែភឹងទៅហើយមកហើយអាមេរិកក៏គេមិនបដ ாய் ឲ្យកូរ៉េខាងជើងអាកកូរ៉េខាងត្បូងដោយសេរីនោះដែរវានឹងមានការឆ្លើយតបអញ្ចឹងទេទើបគេវិភាគនឹងវាតម្លៃថាចិននៅចិត្តត្រជាក់នេះដោយសារថាគិតថាវាមិនងាយទេអាវុធនុយក្លេអ៊ែរវាមិនងាយសម្រាប់ចិត្តប្រើទេគ្រាន់តែគម្រាមគ្នាទៅគម្រាមគ្នាមកអញ្ចឹងចិនក៏បញ្ចេញពាក្យសម្ដីដើម្បីប្រាប់ថាចិនមិនមែនមិនតាមដានមើលទេចិនមិនមែនធ្វើមិនដឹងមិនឮទេចិនក៏ដឹងឮដែរហើយក៏មិនឲ្យប្រើអាវុធនុយក្លេអ៊ែរនៅក្នុងរឿងសង្គ្រាមនៅអ៊ុយក្រែននេះទេហើយចិននិយាយរបៀបហ្នឹងចិនក៏គិតថាវាមិនមែនជារឿងងាយពីទេការសម្រេចចិត្តប្រើអាវុធនុយក្លេអ៊ែរដូចថាវាសឹងថាមិនអាចកើតបានទេវាគ្រាន់តែជាការគម្រាមទេក៏ប៉ុន្តែសង្គ្រាមវាអាចឆេះសន្ធោសន្ធៅធំបានអានឹងវាអាចមកអានឹងមុនសូម្បីតែឥឡូវនឹង NATO ខ្លួនឯងក៏ប្រយ័ត្នប្រយែងខ្លួនឯងដែរមិនទាន់លូកដៃចូលក្នុងរឿងអ៊ុយក្រែននឹងឲ្យពេញលក្ខណៈនៅឡើយទេឃើញទេទៀត NATO នៅប្រយោលនៅឡើយទេអ្វីដែលជួយនោះគឺជួយប្រទេសសមាជិករបស់ NATO ទេកងទ័ព NATO នៅអត់ទាន់លូកដៃចូលនៅឡើយទេវាអាចបញ្ជូនទៅហើយនៅក្នុងនាមកងទ័ពបរទេសអានឹងយើងមិនអាចវាតម្លៃបានទេក៏តែគ្រាន់ថាចេញមុខថា NATO ច្បាំងជាមួយរុស្ស៊ីនៅក្នុងសមរភូមិអ៊ុយក្រែននៅអត់ទាន់មានដូច្នេះវាអត់ទាន់ធំទេហើយក៏គេក៏ប្រយ័ត្នដែរមិនយ៉ាងទៀតគេប្រយ័ត្នប្រយែងខាងលោកខាងលិចនេះគេប្រយ័ត្នប្រយែងគឺមិនចង់ឲ្យវាធំទៅទេចឹងទេបានយើងមើលឃើញថាទង្វើនៃការធ្វើរបស់ប្រទេសកុម្មុយនីសដែលមានរុស្ស៊ីនិងកូរ៉េខាងជើងដែលកំពុងជាតួអង្គមួយនៅក្នុងរឿងសង្គ្រាមអាចថារុស្ស៊ីនៅសង្គ្រាមអ៊ុយក្រែនកូរ៉េខាងជើងអបទ្វីបកូរ៉េក៏ប៉ុន្តែទាំងពីរហ្នឹងដូចគ្នាទៀតគឺទ្រឹស្ដីរបស់ខ្លួនដែលឃោសនាតាក់ទាញប្រជាជនរបស់គេដើម្បីឲ្យជឿមេដឹកនាំរបស់គេថាធ្វើនឹងត្រូវណាស់ធ្វើអីក៏ត្រូវដែរតែលោកខាងលិចអត់បានទេឃើញឯប្រិមិត្តខមមិនមកថាមានព័ត៌មានថាប្រជាជនអ៊ីតាលីដើរធ្វើបាតកម្មឲ្យបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនហើយក៏ឲ្យរដ្ឋាភិបាលអ៊ីតាលីបញ្ជូនអាវុធទៅប្រទេសអ៊ុយក្រែនឃើញទេគេមានសេរីភាពគ្រប់គ្រាន់ក៏តែសួរថាប្រទេសកុម្មុយនីសមានទេហ៊ានទេហើយក៏ដើរឃោសនាកន្លែងហ្នឹងសូមឲ្យលោកអ្នកប្រិយមិត្តដែលគ្រប់គ្រងកូរ៉េកុម្មុយនីសខាងកុម្មុយនីសសូមជួយពិចារណាកន្លែងនេះជាបានឮពាក្យមួយថារុស្ស៊ីក៏និយាយដូចកូរ៉េខាងជើងកូរ៉េខាងជើងក៏និយាយដូចរុស្ស៊ីលោកពូទីនក៏និយាយថាឥឡូវហ្នឹងណាលោកខាងលិចក៏ដូចជាអាមេរិកណាកំពុងតែបំផ្លាញយើងព្យាយាមរកវិធីបំផ្លាញយើងបំផ្លាញប្រទេសរុស្ស៊ីកូរ៉េខាងជើងក៏និយាយដូចគ្នាលោកខាងលិចនិងអាមេរិកកំពុងរកវិធីដើម្បីបំផ្លាញយើងការនិយាយរបៀបនេះរបស់លោកពូទីនក៏ដូចជារបស់លោកគឹមចុងអ៊ុនគឺក្នុងគោលបំណងដើម្បីឲ្យប្រជាជនមើលឃើញថាការដែលគាត់ធ្វើហ្នឹងត្រូវណាស់ឲ្យគ្រប់គ្រងគាត់ទៅពីរទៀតគឺដើម្បីកាន់អំណាចឲ្យបានយូរអង្វែងអានេះសម្រាប់លោកពូទីនដើម្បីកាន់អំណាចឲ្យបានយូរអង្វែងអញ្ចឹងទេត្រូវនិយាយពាក្យគេគំរាមគេចង់បំផ្លាញយើងគេចង់សម្លាប់យើងដើម្បីឲ្យប្រជាជនភ័យដូច្នេះអ្វីដែលអ្នកដឹកនាំរបស់ខ្លួនកំពុងប្រកាសកំពុងធ្វើនឹងគឺត្រឹមត្រូវហើយគ្រប់គ្រងមកផ្ទះដៃមកនឹងគឺកុម្មុយនីសមិនក៏ដូចគ្នាម្ល៉េះពីព្រោះវាជាលទ្ធិដូចគ្នាហើយគំនិត
có đôi khi để sai để xa tái phát cả rồi để xa para ẩm nát đại ca rồi ấy để thưa ở vị trí chốn mình ai rư bằng ra bạn mình ai do cảm bích tập bằng hai bạn và luôn khẳng lấy ở ban thì lấy ở ban thì phần năng đi hay nào tiền ai clip thiết ban hay là nơi thả ca đại bảo ôn nơi tại control Russia hai thà Russia phương nâng trầm trâu đại xa ca miền chết na vì lúc hàng lấy cái đôi chị Americ làm bay bằng fly Russia để dễ tao kia khó ấp toàn miền ấy để thả đừng bằng fly con nó tè lâu nâng để dễ tao à vốn nuclear tìm thứ tè tìm thứ sòng chút kia nâng tê lúc hàng lấy hay có đi vì một tật nên có tìm phải chun tao thay đi tê chẳng tê kia nâu cái hao thả nâu respect nâu rẽ xa nâu cô ca mà chùm luôn nâu lại tê tôi bây chìa ca bằng hai ở khơi tha lúc hàng lấy của phung rồng cơ tập hàng cao hay kia từ đó problem đại Russia để thưa Russia pay Russia khăn từ nâng Ukraine nó có vì chỉ ca bích còn mà ta nụ cứ chia vị thi mà siêu bay đã bay bằng rí phụ mà ra siêu bay rồi bảo kế bằng rí tức đây rồi bảo kế là bay ca tiếp phao của giáo rồi bảo phụ kế tại phần nó hay phần sân mà thà tiệc ở khi chlan rùm khi tàu để dễ khi tàu chả chơi khi tàu rồi vị thi thôi chẳng mấy chả chơi thà à lâu lúc anh đâu trong đi bàn hỏi mình ai cho mà đo trong đi bàn tỷ hay có oi miên việt từ ca on ca sạch chỉ chuyện na rồi còn tiền na để ai chui phơi chia cả sân xạ xây à nhà cả đá oi đầm bay nừng mưa khóc chui mưa khóc treo oi treo ta rồi vị thi thôi chẳng mấy chả chơi kia đòi sang tây vị thi là o chỉ chiên để thá pra cầm láng bái là việc đi pra cầm láng vô thi là việc đi vìรู้vị thư oi việc bắt qua từ đó dụ chỉ biết là bao chỉ của rót đấy quát ở đừng ấy hay còn sao đời xa tại sừng kriêm nụ ta sừng ra chết là bao thằng được nó oi thui sừng kriêm nụ vậy đó bạn